ព្រៃមាត់ចិត្តីមេត្រីរកឃើញកុមារីម្នាក់ឆ្លងជំងឺផ្ដាសាយបាក់សៃកំពុងស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរបាទនៅប្រទេសវៀតណាមបាមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺក្នុងស្រុករបស់ប្រទេសវៀតណាម CDC បាទនៅថ្ងៃទី21ខែតុលាបានប្រកាសអំពីការរកឃើញករណីឆ្លងជំងឺផ្ដាសាយបាក់សៃ AH5 បាទលើមនុស្សជាលើកដំបូងបាទក្នុងរយៈ ពេល8ឆ្នាំចុងក្រោយដែលកោម៉ារីកុមារីម្នាក់បាទយោងតាមប្រពខ២បាទ VN Express បានរាយការណ៍ថាកុមារី5ឆ្នាំម្នាក់រស់នៅក្នុងខេត្តពូថោបាទបានទទួលទីនសាច់មន់បាននឹងទាដែលឈឺមួយសัปดาห์បាទមុនពេលរកសញ្ញាដំបូងរបស់នាងលិចឡើងមកនៅថ្ងៃទី5ដុល្លារនាងក៏បានចាប់ផ្ដើមក្អក នឹងក្រុនកដៅបាទគ្រូសាបានផ្ដាល់ឆ្នាំប៉ុន្តែគ្មានប្រសិទ្ធភាពពីថ្ងៃក្រោយមកបាទស្បែកនិងភ្នែករបស់នាងចាប់ផ្ដើមលឿងហើយនាងក៏ចាប់ផ្ដើមក្អួតបាទនាងត្រូវបានបញ្ជូនទៅមណ្ឌលសុខភាពស្រុកអ៊ំថាញ់បាបាទជាកន្លែងដែលគ្រូពេទ្យធ្វើរោគវិនិច្ឆ័យថានាងមានជំងឺថ្លើមបាទនឹងក្រលៀនស្រួយស្ რავ បាទហើយមូលហេតុបាទនៅមិនទាន់អាចបញ្ជាក់បាននៅឡើយទេ បាទបន្តមកនាងក៏ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យសម្ភពនិងកុមារអាភូតូបាទហើយជាលទ្ធផលបាទគ្រូពេទ្យក៏បានបញ្ជាក់រោគវិនិច្ឆ័យដោយកាលពីលើកដំបូងបាទបាទប៉ុន្តែលុះដល់ថ្ងៃទី8ខែតុលានាងក៏ត្រូវបានបញ្ជូនបន្តទៅមន្ទីរពេទ្យកុមារជាតិជាកន្លែងដែលត្រូវបានធ្វើតេស្តវិជ្ជមានជំងឺផ្ដាសាយបាក់ស្យអេអិច5បាទ បានឲ្យការធ្វើតេស្តបញ្ជាក់លើកទី2ដោយវិទ្យាស្ថានជាតិអនាម័យនិងរោគរាតត្បាតកាលពីថ្ងៃទី17តុលាបានបញ្ជាក់បាទពីលទ្ធផលវិជ្ជមានដូចគ្នា។មកពេលនេះក្មេងស្រីរមក្រោះមានបញ្ហាផ្លូវដង្ហើមក៏ដូចជាជំងឺឆ្លើមបាននឹងតម្រងនោមស្រួយស្ราวបាទខ្សែសរីរាងបានដោយសារកតែការឆ្លងមេរោគនិងជំងឺផ្ដាសាយបាក់ស្័យ។ AH5 បាទនាងកំពុងបន្តជាបាលនៅមន្ទីរពេទ្យកុមារជាតិបាទមជាមណ្ឌលគ្រប់គ្រងជំងឺខេត្តហូតោ CDC បានអះអាងថាខ្លួនមិនបានរកឃើញសត្វបាក់សៃដែលរស់នៅក្បែរតំបន់ក្មេងស្រីរងគ្រោះនោះបាទរងគ្រោះនោះទេបាទហើយក៏គ្មានអ្នកកើតជំងឺក្រុនបាក់សៃបាក់សៃផងដែរបាទប៉ុន្តែតោះជាយ៉ាងណាបាទកាលពីខែមិនិលកន្លងទៅ អនុន្នីយកថាបានបកប្រសពជាบาลនិងបកប្រសពជាភាសាខ្មែរមានកតត្រាករណីជំងឺផ្ដាសាយក្នុងចំណោមបកប្រសពបាសីបាទនៅក្នុងស្រុកបាទឲ្យបាសីទាំងអស់នៅក្នុងឃុំដែលមានករណីឆ្លងត្រូវបានចាក់វ៉ាក់សាំងបាទមន្ទីរមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺ CTC បានបង្កើតបញ្ជីមនុស្ស65នាក់បាទ ដែលតកតងជាមួយនឹងកូម៉ារីរងក្រោះឲ្យសម្ណាក់ពួកគេបាទត្រូវបានមន្ត្រីជំនាញយកទៅតាមដានសុខភាពពួកគេផងដែរបាទហើយផ្ទះនឹងជំងឺរុកចិញ្ចឹមសัตว์5ខួសារពាក់ព័ន្ធក៏ត្រូវបានបាញ់ថ្នាំសម្លាប់មេរោគផងដែរបាទក៏រំលឹកដែរថាចាប់ពីថ្ងៃចាប់ពីឆ្នាំ2003មកបាទវៀតណាមបានកត់ត្រាករណី A H5 បាទ ដែលមនុស្សចំនួន128នាក់ហើយពួកគេទាំងអស់បានឆ្លងមេរោគ H5N1 បាទមនុស្សសរុប64នាក់បានស្លាប់ម៉ានេះបើយោងតាមវិទ្យាស្ថានជាតិអនាម័យរោគរាតត្បាតបាទហើយក្នុងឆ្នាំ2014មានករណី H5N1 បាទចំនួន2ករណីត្រូវបានរកឃើញនៅខេត្តភៀកខងត្បូងបាទគឺខេត្តបឹងថុកបាទនឹងដងថាប បាទហើយអ្នកទាំងពីរក៏បានស្លាប់ផងដែរបាទដោយសត្វតែពាក្យប៉ុនជាមួយនឹងបាក់សៃឈឺពីមុនបាទចំពោះដោះស្រាយបាក់សៃចំពោះមនុស្សអាចបង្កកើតបាទរោគសញ្ញានៃការឆ្លងរោគផ្លូវដង្ហើមចាប់ពីក្រុនក្តៅស្រាលនិងក្អកបាទរហូតដល់រលាកសួតធ្ងន់ធ្ងរឬក៏រហូតដល់បាត់បង់ជីវិតបាទ មកអគុណសម្រាប់ការចូលរួមទេសនារបស់ព្រឹទ្ធមពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ក៏សូមជួយចុច subscribe បើតាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពីឆាណែលរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា